បានដល់យូរកាច់ហើយចូល5កាហ្វេថ្ងៃយកបាយថ្មីអីគេទេហើយហើយយាយនេះឈប់វិញអីចាំយាយចាំយាយស្ដីមិញយាយមិនស្មានដែរយាយស្ដីនេះស្ដីchao new sich
bị chà này.